អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីវត្តមានតារាល្បីៗជាច្រើនដួងក្នុងពិធីមង្គលការកុលដាវីកាលពីយប់មិញនេះមើលទៅម្នាក់ៗពិតជាស្រស់ស្អាតខ្លាំងណាស់រាជធានីភ្នំពេញកាលពីម្សិលមិញនេះគឺជាថ្ងៃពិសេសរបស់តារាចម្រៀងប្រុសដែលពោពេញដោយសមត្ថភាពលោកសុករក្សានិងតារាសម្ដែងស្រីដ៏ឆ្នើមកញ្ញាកុលដាវីបានចូលរួមរៀបការជាមួយគ្នានៅក្នុងថ្ងៃនេះដែលមានកំពុងតែប្រព្រឹត្តឡើងយ៉ាងអធិកអធមមានភ្ញៀវកិត្តិយសជាច្រើនបានចូលរួមប្រកបដោយទឹកមុខសប្បាយរីករាយគ្រប់គ្នាក្នុងនោះគេក៏បានឃើញកូនកំឡោះកូនក្រមុំមានការតុបតែងខ្លួនយ៉ាងស្រស់ស្អាតគួរឲ្យគយគន់ជាមួយការរៀបចំរោងពិធីមានការរៀបចំយ៉ាងល្អប្រណិតផងដែរដែលពិធីពេលព្រឹងបានរៀបចំឡើងនៅបុរីជីបម៉ងឡែនជិតផ្សារអ៊ីអន2ក្រោយផ្សារម៉ាក្រូផ្ទះលេខ156ផ្លូវលេខ213ក្នុងនោះផងដែរមានសិល្បករសិល្បករនីជាច្រើនបានចូលរួមជាច្រើនកកសុទ្ធតែស្រស់សង្ហាស្រស់សោភាទាំងអចានេះគឺជាទស្សនភាពនៅក្នុងពិធីរៀបមង្គលការរបស់លោកសុករក្សានិងកញ្ញាកុលដាវីយើងឃើញថាមានការចូលរួមអំពីសំណាក់ភ្ញៀវកិត្តិយសមានទាំងសិល្បករសិល្បករនីជាច្រើនដួងគូបញ្ជាក់ផងដែរថាទំរំមកដល់ថ្ងៃនេះពួកគាត់ទាំងពីរនាក់បានមើលចិត្តមើលថ្លើមគ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយហើយម្យ៉ាងវិញទៀតយើងឃើញថានៅក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍នេះផងដែរកញ្ញាកុលដាវីគឺពិតជាស្រស់ស្អាតខ្លាំងណាស់ចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា